អតីតកាលមិនដូចបច្ចុប្បន្នមានសុខមានលាភព្រោះគំនិតជីវិតចង់មានសូមកុំប្រឌិតគុណប្រពន្ធពិតទីប្រឹក្សាប្តីពេលវេលាចេះតែកន្លងផុតទៅរឿងរ៉ាវគុណទៅសម្រាប់ស្ត្រីជីវិតជួបទុក្ខព្រោះតែជួយប្តីរឹងមាំមិនភ័យច្បាំងព្រោះជីវភាពសុខភាពស្ត្រីប្រែប្រួលមិនទៀង ជួបជុះជួបលៀងគ្មានអ្នកដឹងឥឡូវបើឈឺក៏នៅខំប្រឹងមិនឲ្យប្តីដឹងព្រោះតែស្រឡាញ់ស្ត្រីឥឡូវខុសដាច់ពីមុនចង្ក្រានវិលជុំព្រោះជីវភាពធ្លាប់សុខធ្លាប់សានថែសុខភាពឥឡូវបើធៀបហាក្តៅរត់ថ្ងៃសម្ពុតបត់សរងសោតថ្មីត្រៀមនំចំណីអាហារប្តីកូនថែផ្ទះសំបែងអនាម័យកូនកូន បានសុខរួមកូនព្រោះប្តីឲ្យបន់ពេលនេះខុសដាច់ផ្ទុយស្រឡះជីវិតប្រែប្រាស់ស្ត្រីស្ទើរខោចេញច្បាំងគ្រប់រឿងជាមួយស្ត្រីចោលលើកទង់សេះបោលព្រោះចង់បានជ័យសពថ្ងៃស្ត្រីរៀនបង្កើតបណ្ឌិតសង្គមមានពិតស្ត្រីដឹកនាំ ឆន្ទៈមមតមវិរៈខ្លាំងក្លាលទ្ធផលអស្ចារ្យបច្ចុប្បន្នមានពិតស្ត្រីខ្លាំងជាងប្តីជារឿងមិនប្រដិតជីវិតស្ត្រីពិតខ្លាំងលើសការស្មានកិច្ចការផ្ទះថែឆ្នាំក្បាលចង្ក្រានរវល់អត់ស្រានផ្ដាល់ចំណេះកូនមេដាដៃ 100 ព្រោះកិច្ចការផ្ទះមានចិត្តដូចព្រះយកអាសាប្តី ថ្នមចិត្តស្វាមីថែរសាលួយប្តីទីប្រឹក្សាប្តីលោកសៃមរណាបាទសូមផ្ញើកំណាមនេះជូនបងប្អូនស្ត្រីទូទាំងប្រទេសបាទទូទាំងពិភពលោកបាទសូមអរគុណទទួលក្តីស្រឡាញ់ពីខ្ញុំបាទផងបាទសូមអរគុណ